សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសុជាតិបន្តទៀតថ្ងៃនេះខ្ញុំសូមលើកយកកិច្ចអសម្ភិសង្ឃឡេដែលផ្ដាំឡើងដោយអសរអាយចំនួន30ពាកទៀតមកបង្ហាញអ្នកទាំងអស់គ្នាហើយពាកទាំងអស់នេះគឺជាពាកដែលគេប្រោសប្រាស់ជាញឹកញាប់ប្រចាំថ្ងៃតែម្ដងសូមកុំភ្លេចជួយចុច Like សូមកុំភ្លេចជួយចុច Subscribe ហើយបើសិនគិតថាវីដេអូមេរៀននេះមានសារៈសំខាន់សូមកុំភ្លេចជួយ Share ជាមួយអ្នកផ្សេងផងអរគុណតើយើងចាប់ផ្ដើមចូលមើលតែម្ដង Xnit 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 บ่ប្រែតាអូ អ आ... ុចភ្លើងអុចបរៃឬក៏អុចអីមួយឬក៏បាញ់ឆេះបាញ់ឆេះនឹងធ្វើឲ្យឆេះណាឬក៏បង្កាត់ភ្លើងគេហៅ ignite ឬក៏ធ្វើឲ្យឆេះឡើងអញ្ចឹងអុចនឹងអុចឲ្យគេឆ្លោះគ្នាក៏បានអុចភ្លើងក៏បានបាញ់ឆេះនឹងបាញ់ឆេះឲ្យគេឆ្លោះគ្នាក៏បានបាញ់ឆេះភ្លើងក៏បានបង្កាត់ភ្លើងបង្កាត់ឲ្យគេឆ្លោះគ្នាឬក៏ធ្វើឲ្យគេឆេះឡើងធ្វើឲ្យគេក្តៅធ្វើឲ្យគេខូចចិត្តអានឹងគេហៅថា ignite ណាធ្វើឲ្យគេខឹងធ្វើឲ្យគេឆ្លោះគ្នាធ្វើឲ្យគេខឹង the fire was ignited by sparks the fire was ignited by spark អញ្ចឹង fire <Fight> បបែកថាភ្លើងអាគីភ័យឬក៏ភ្លើងឆាប់ឆេះការឆាប់ឆេះឬក៏ភ្លើងអាគីភ័យ was ignited ត្រូវបានឆាប់ឆេះឡើងឬក៏ត្រូវបានកើតឡើង by spark ដោយផ្កាភ្លើងអា spark នេះបបែកថាភ្លើងផ្កាភ្លើងប្រាកដៗអញ្ចឹងទៅ the bomb ignited fire which destroy 60 houses The bomb ignites a fire which destroy 60 houses. អញ្ចឹងគ្រាប់បែកបានផ្ទុះឡើងគ្រាប់អគ្រាប់បែកគ្រាប់បែកផ្ទុះ The bomb បေါ်តែគ្រាប់បែកផ្ទុះកន្លែងនេះអ ignite ignite បေါ်ប្រែថាបង្កឲ្យមានការឆាបឆេះឬក៏ធ្វើឲ្យឆាបឆេះអ ignite the fire ignite the fire បေါ်ប្រែថាបង្កឲ្យមានការមានការឆាបឆេះភ្លើងឬបង្កឲ្យកើតភ្លើងឆេះដែល which destroy ដែលបានបំផ្លាញ a uh, sixty house ផ្ទះចំនួន60ខ្នង ignore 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 គេប្រើថាមិនអើពើឬក៏ធ្វើប្រងើយកន្តើយឬក៏ធ្វើមិនដឹងមិនលឺអើមិនអើពើណាគេធ្វើអីធ្វើទៅណាគេទៅណាទៅទៅណាគេជ្រៀងអីជ្រៀងទៅខ្ញុំមិនខ្វល់ខ្ញុំមិនអើពើអញ្ចឹងទៅឬក៏ពេលគេនិយាយប្រាប់ឬក៏គេធ្វើអីមួយមិនយកចិត្តដាក់មិនដឹងមិនលឺថាណាធ្វើអីធ្វើទៅអីចឹងទៅគេហៅថា ignore We can ignore this problem. We cannot ignore this problem. 或者 we can't ignore this problem. ប្របដាយើងមិនអាចមិនអើពើចំពោះបញ្ហានេះបានទេឬក៏យើងមិនអាចធ្វើប្រងើយចំពោះបញ្ហានេះបានទេ. We can't ignore this problem. ចឹង ignore problem មិនអើពើឬក៏ប្រងើយកន្តៃឬក៏ធ្វើមិនដឹងមិនមិនលឺ. She ignores what they all day. she ignore with day all day បបែរថាពេញមួយថ្ងៃ ignore បបែរថាធ្វើពើឬក៏ធ្វើឬក៏ធ្វើមិនដឹងមិនលឺឬក៏ប្រងើកកន្តើយអញ្ចឹងបបែរថានាងមិនអើពើជាមួយវតីពេញមួយថ្ងៃហើយឬក៏នាងធ្វើប្រងើកកន្តើយជាមួយវតីពេញមួយថ្ងៃហើយ illuminate illuminate បបែរថាបំភ្លឺឲ្យច្បាស់ឬក៏ពញ្ញុលបំភ្លឺឬក៏ដាក់ភ្លើងបំភ្លឺ អ្នកពន្យល់បំភ្លឺអបមថាមានរឿងរ៉ាវឲ្យមួយគាត់ត្រូវការពន្យល់បំភ្លឺឲ្យអ្នកដែលមិនទាន់យល់ច្បាស់យល់ឲ្យច្បាស់ឬក៏មានរឿងរ៉ាវមានបញ្ហាណាមួយដែលត្រូវការបំភ្លឺឲ្យច្បាស់ថាតើវាកើតឡើងយ៉ាងម៉េចយ៉ាងម៉េចដើម្បីជីវៀងកុំឲ្យមានការឆ្ងល់ឬក៏មានកង្វល់ពីបជាបរដ្ឋអីចឹងទៅអូខេអញ្ចឹងអ៊ីលូមីណេត បំភ្លឺឲ្យច្បាស់ឬក៏បញ្យលឲ្យភ្លឺឲ្យឲ្យភ្លឺឬក៏ដាក់ភ្លើងបំភ្លឺដាក់ភ្លើងដាក់អំពូលថែមដើម្បីឲ្យភ្លឺជាងមុនហ្នឹងគេហៅថា to illuminate ដែរព្រោះបើបន្ទប់យើងគាត់ស្អុភ្លឺឬក៏ភ្លៅដើរហ្នឹងវាលងិតពេកអញ្ចឹងគេដាក់បន្ទប់ឬភ្លើងថែមដើម្បីឲ្យវាភ្លឺច្បាស់ the boss illuminates problem the boss illuminate problem អញ្ចឹងបបប្រែថា ប្រធានពញ្ញុលបំភ្លឺចំពោះបញ្ហាដែលបានកើតឡើងឬក៏ថាកែពញ្ញុលបំភ្លឺចំពោះបញ្ហាដែលបានកើតឡើង The boss illuminates the problem The room was illuminated with red lights The room was illuminated with red light បបៃតថាបន្ទប់នេះត្រូវបានបំភ្លឺដោយភ្លើងពណ៌ក្រហម The room was illuminated with red light បន្ទប់នេះត្រូវបានបំភ្លឺដោយភ្លើងពណ៌ក្រហមអញ្ចឹង illuminate បបៃតថា ពន្យល់បំភ្លឺឬក៏ដាក់ភ្លើងបំភ្លឺ illustrate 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 បកប្រែថាពន្យល់ដោយឧទាហរណ៍ឬក៏ពន្យល់ដោយលើកឧទាហរណ៍មកពន្យល់ឬក៏ពន្យល់ដោយប្រើរូបភាព ឬក៏ពន្យល់ដោយរចនារੂដោយរូបភាពឥឡូវយើងពន្យល់ពាក្យពន្យល់ដោយឧទាហរណ៍ឧទាហរណ៍យើងពន្យល់ធម្មតាអាចអត់មានឧទាហរណ៍មិនអីគេហៅ explain ធម្មតាទេប៉ុន្តែកាលណាយើងពន្យល់ដោយលើកឧទាហរណ៍មកដើម្បីបញ្ជាក់អីងាយយល់ដើម្បីច្បាស់គូរូកគូអីបន្ថែមអានឹងដើម្បីងាយយល់គេហៅថា illustrate ឬក៏ពន្យល់ដោយប្រារូបភាពអមមកគេពន្យល់ពីរឿងមូក្លាខំយ៉ាងម៉េចយ៉ាងម៉េចអញ្ចឹងគេយល់រូបភាពទាំងអស់ហ្នឹងមកពន្យល់ឬអីអានេះគេហៅว่า illustrate ណាមួយទៀតរចនាដោយរូបភាព អបមាតសពើគេរចនារូបភាពគឺគេ illustrate by the picture ណែអឺមអបមាតថាអឺមមានរឿងគេសេជារឿងហើយគេបញ្យលសាច់រឿងហ្នឹងឲ្យរូបភាពអានឹងឬក៏អញ្ចឹងគេពេលដែលគេរចនារូបភាពគេថា illustrate ណែ We have illustrated the story with pictures we have illustrate the story with pictures បកប្រែថាយើងបានបញ្យល អើពន្យល់រឿងរ៉ាវទាំងអស់ហ្នឹងយើងក៏យើងបានពន្យល់រឿងរ៉ាវរឿងដោយប្រើរូបភាពណា we have illustrate the story with pictures យើងបានពន្យល់សាច់រឿងដោយប្រើរូបភាពជាច្រើន the author is illustrated the author illustrated his book with a lot of pictures The author illustrated his book with a lot of picture. បកប្រែថាអូសើបកប្រែថាអ្នកនិពន្ធអ្នកនិពន្ធឬក៏អ្នកនិពន្ធសៀវភៅរចនា illustrated his book សៀវភៅរបស់គាត់ with ដោយ a lot of picture ដោយរូបភាពជាជាច្រានរឿជាមួយរូបភាពជាច្រើន Imagine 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 បបរែថាស្រមាលស្រមៃឬក៏គិតស្រមៃឬក៏ស្រមៃមើលឬក៏ឧបមាថាឬក៏ស្រមៃអីចឹងទៅឧទាហរណ៍អឺ can you imagine that តើឯងគិតមើលមើលអញ្ចឹងណាឬក៏ស្រមៃមើល i imagine that អូខេឬក៏ឧបមាថាឥឡូវ i can imagine how much you are pain i can imagine how much you are pain បបរែថាខ្ញុំ ខ្ញុំគិតមិនដាល់ថាឯងឈឺប៉ុណ្ណាទេឬខ្ញុំមិនដឹងថាឯងឈឺប៉ុណ្ណាទេណា I can imagine how much you are pain ខ្ញុំមិនគិតមិនដាល់ថាឯងឈឺប៉ុណ្ណាទេឬក៏ខ្ញុំមិនដឹងថាឯងឈឺប៉ុណ្ណាទេ I can imagine how much you are pain មិនដៅឯងឈឺខ្លាំងដល់ហើយតែមើលទៅដល់ហើយអត់ត្រូវអញ្ចឹងទៅ I imagine you are eating with me I imagine you are eating with me អញ្ចឹងខ្ញុំ បងឧបមាថាអូនកំពុងតែញ៉ាំអីជាមួយបងណា I imagine you are eating with me បងឧបមាថាអូនកំពុងតែញ៉ាំអីជាមួយបងឬក៏បងស្រមៃថាអូនកំពុងតែញ៉ាំអីជាមួយបង I imagine you are eating with me imitate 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 និយាយថាត្រាប់ឬក៏ធ្វើត្រាប់តាម អត្រតាមវាអាចធ្វើត្រាប់តាមសម្លេងឬក៏អាចធ្វើត្រាប់តាមកាយវិការឬក៏អាចធ្វើតាមអាយ្យាបទណាមួយណាត្រាប់ឬក៏ធ្វើតាមឬក៏ធ្វើត្រាប់តាមហើយអត្ថន័យមួយទៀតបកប្រែថាខ្លែងធ្វើតាមដើម្បីបន្លំអញ្ចឹងណាអពមថាខ្ញុំខ្លែងធ្វើជាបងប្រុសខ្ញុំឬក៏ខ្ញុំខ្លែងខ្លួនធ្វើជាមេអីហ្នឹងទៅអាហ្នឹងគឺ imitate ឬក៏ខ្ញុំខ្លែងហត្ថលេខារបស់មេខ្លែងបន្លំណាអញ្ចឹងអាហ្នឹងគេហៅ imitate ដែរណា She is good at imitating the big boss she is good at imitating the big boss she is good บอกแปลถ้ากอดปู่แก่ she is good กอดปู่แก่ at imitating ขนมกาเอ่อ uh, เฟอร์ตรับตาม the big boss เมทผมเมนทันเนียงปู่ไก่เฟอร์ตรับตามเมทผมหนะ่าแล้วก็เนียงปู่ไก่เฟอร์ต่อมรับตามเมทมนะ่ she is good at imitating imitating ita, im uh, the big boss tom can I imitate that singer uh, tom can imitate that singer perfectly tom can imitate that singers perfectly អញ okay, ្ចឹង imitate បកប្រែថាធ្វើត្រាប់តាមឬក៏ okay singer នាក់ចម្រៀង perfectly បកប្រែនេះបកប្រែថាអាដោយបេះបិតឬក៏ដោយអិតខ្ចោះអីចឹងទៅអញ្ចឹង tom អាចធ្វើត្រាប់តាមអ្នកចម្រៀងម្នាក់នោះយ៉ាងដោយអិតខ្ចោះ okay tom can imitate that singer perfectly immer immerse immerse បប្ផែថាជ្រមុជអូម៉ាយើងជ្រមុជកូនក្នុងទឹកឬក៏ជ្រមុជកដុលក្នុងទឹកអីយ៉ាងណាណាឬក៏ជ្រមុជទឹកឬក៏ពន្លិចទឹកឬក៏ត្រាំទឹកត្រាំទឹកត្រាំយ៉ាងម៉េចអូម៉ាថាជាទូទៅគេកាប់ដើមឈើមកមុននឹងយកទៅធ្វើផ្ទះឬក៏ធ្វើលបងគេត្រាំទឹកសិនដើម្បីកុំឲ្យមេស៊ីឯហ្នឹងធ្វើ immerse បងនិយ okay, ាយអត្ថន័យម ouais, ួយទៀតបកប្រែថាប្រឡូកពេញទំភឹងប្រឡូកក្នុងកិច្ចការមួយពេញទំភឹងឬក៏ប្រឡូកក្នុងនយោបាយពេញទំភឹងឬក៏ប្រឡូកក្នុងវិស័យ IT ពេញទំភឹងអីចឹងទៅគេហៅ immerse immerse My brother immerses his, himself in real estate career My brother immerses himself in real estate career អញ្ចឹង real estate career បកប្រែថាអាជីពឬក៏អាជីពវិស័យ real estate វ uh, ិស uh, uh, ័យអចលនៈទ្រព្យ អឺអូខេអញ្ចឹង my brother បងប្រុសរបស់ខ្ញុំ immerse ប្រឡោកពេញទំហឹងអូខេប្រឡោកខ្លួនពេញទំហឹង into real estate career នៅក្នុងមុខរបរអចលនៈទ្រព្យ I immerse the paper into water I immerse water I immerse the paper in water អញ្ចឹង immerse មកដាក់ចលក់ឬក៏ចមុជกระดาษនឹង into the water for 20 minute អរិយ៍ពេល20នាទី neeti okay i immerse the paper in water for 20 minutes ខ្ញុំជ្រលក់ឬក៏ខ្ញុំជ្រមុជក្រដាសនៅក្នុងទឹករយៈពេល20នាទី immolate immolate បកប្រែថាបោជិយញ្ញឬក៏សម្លាប់សម្រាប់បោជិយញ្ញណា immolate បកប្រែបោជិយញ្ញឬក៏សម្លាប់ដើម្បីបោជិយញ្ញសម្រាប់បោជិយញ្ញបោជិយញ្ញបកប្រែថាអឺអឺ បដលឲ្យដល់ដុតប្រហែលជាយើងបូជាចាញ់យកគោមួយមកដុតដើម្បីថ្វាយព្រះដើម្បីថ្វាយអាទិទេពអានឹងគេហៅថាបូជាយ៉ាញ់ថ្វាយឬក៏ជូនឲ្យការដុតអីយ៉ាងទៅគេបូជាយ៉ាញ់មនុស្សគេចាប់មនុស្សមកដុតដើម្បីថ្វាយព្រះវាយអាទិទេពគេយ៉ាងហ្នឹងណា immolate Chinese kings would immolate numbers of animals a chinese king would immolate numbers of animal អ៊ M ីច we... okay. so now... so now... ឹងបប្រាថាស្ដាច់ចិននានីអឺបោជាញក្នុងសัตว์ជាច្រើនអញ្ចឹងស្ដាច់ចិននានីបានបោជាញនៅអឺសัตว์ជាច្រើន numbers of animal បប្រាថាសัตว์ជាច្រើនឬចំនួនច្រើននៃនៃសัตว์អូខេស្ដាច់ចិននឹងសំឡាប់ឬក៏បប្រាញាទៀតថាស្ដាច់ចិននឹងសំឡាប់សัตว์ជាច្រើនដើម្បីបោជាញមេត្រីមេត្រី emulate herself on her husband's funeral. Metri imulet herself on her husband's funeral. ជាងនាងមេត្រីបូជាខ្លួនរបស់នាងដល់ការដុត on her husband's funeral នៅថ្ងៃបនសពរបស់ប្តីរបស់គាត់។មេត្រីបានធ្វើបូជាខ្លួនរបស់នាងនៅថ្ងៃបនសពរបស់ប្តីរបស់នាង។ ចំពោះបងប្អូនដែលចង់ជួយឧបត្ថម្ភដល់ការធ្វើមេរៀនរបស់ខ្ញុំអាចឧបត្ថម្ភបានតាមកំណីខាងក្រោមនេះតាម ABA ក៏បានតាម AC Lida តនចិត្តក៏បានតាម Wing ក៏បានណាអរគុណច្រើនចំពោះការជួយឧបត្ថម្ភនេះ Impair Impair បបែកទៅធ្វើឲ្យចុះខ្សោយឬក៏ធ្វើឲ្យ on ណាអឺ m អញ្ចឹងថា impair ធ្វើឲ្យចុះខ្សោយឬក៏ធ្វើឲ្យ on អូម៉ាថាអឺ m យើងបន្ថយសកម្មភាពគេហៅថា impair ដែរអមតែយើងព្យាយាមធ្វើម៉េចឲ្យសត្រើរបស់យើងនឹងវាចុះខ្សោយចុះថយដើម្បីយើងវាយគ្នាធ្វើសង្គ្រាមជាមួយគេឈ្នះអានឹងគេថា impair ដែរឬក៏យើងធ្វើឲ្យអ្នកណាមួយ on ឬក៏ចុះខ្សោយគេហៅថា impair ដែរឧទាហរណ៍ណាឧទាហរណ៍ smoking can impair your health smoking can impair your health អញ្ចឹងការជក់បារីអាចធ្វើឲ្យចុះខ្សោយនៅសុខភាពរបស់របស់អ្នកឬក៏ការជក់បារីធ្វើឲ្យសុខភាពរបស់អ្នកចុះ ជក់សាយ smoking can impair your health drinking impairs your uh, a person ability to think clearly drinking impairs a person ability to think clearly យ៉ាង drinking បបិតការផឹក impair បបិតធ្វើមានការចក់សាយឬក៏ធ្វើឲ្យចក់សាយ person ability គឺសមត្ថភាពរបស់បុគ្គលឬក៏ណាក់បំរុឬក៏មនុស្ស to think clearly ក្នុងការគិតឲ្យបានច្បាស់លាស់ឬក៏គិតឲ្យបានច្បាស់អញ្ចឹងណា អ៊ីចឹងការផិតធ្វើឲ្យចោះខ្សោយនៅសមត្ថភាពក្នុងការគិត personality of to thing សមត្ថភាពក្នុងការគិតរបស់មនុស្សច្បាស់លាស់ឬក៏សមត្ថភាពក្នុងការគិតច្បាស់លាស់របស់មនុស្សមានន័យថាមនុស្សបើសាផឹកច្រើនពេកគឺធ្វើឲ្យមនុស្សយើងគិតអត់បានច្រើននេះគិតអត់បានល្អឬគិតអត់បានច្បាស់ទេអញ្ចឹងហើយណា Impale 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 បបៃថាចា ឬក៏ doubt អញ្ចឹងណាអពមយើងចាក់សាច់ដើម្បី doubt ដើម្បីយកទៅអាំងឬក៏យើងចាក់ត្រីដើម្បីយកទៅហាอะไรអញ្ចឹងទៅយើងដាល់ត្រីអញ្ចឹងគេហៅថា impale បើសិនជាឧបត្តមនុស្សមុតនឹងអាមិនដាក់ណាមួយនឹងខាងមុតវិញណា impale ឃើញអញ្ចឹងអស់នេះរូបនេះគឺគាត់ impale ហ្នឹងថាគាត់មុតឈើអញ្ចឹងណាដើម្បីនេះយើងដាល់សាច់ឲ្យអាំងអញ្ចឹងគេហៅថា impale ដែរណាគេហៅ doubt ឬក៏ចាក់ដើម្បីយកទៅអាំងអូខេ Let us impale vegetable and meat and start toasting. Let us okay let's like, let's impale vegetable and meat and start toasting. តោះយើងដោតនៅបន្លែនិងសាច់ហើយចាប់ដាំអាំងអូខេតោះយើងចាប់ដាំដោតបន្លែតោះយើងចាប់ឥតដោតបន្លែនិងសាច់ដើម្បីចាប់ដាំអាំង Let's impale vegetable and meat and start toasting. His head was impale on a pike his head was impaled on a pike and exhibit for all to see his head ក្បាលរបស់គាត់ his head was impale ត្រូវបានគេ doubt on a pike a pike នេះមិនប្រែថាលំពេងណា on a pike ត្រូវបានគេ doubt នឹងលំពេង and exhibit exhibit ប្រហែលថាតាំងបង្ហាញ for all to see for for all to see សម្រាប់អ្នកទាំងអស់គ្នាឲ្យគេឃើញឬក៏ឲ្យគេអ្នកគ្រប់គ្នាឃើញ He's had worse impale on a pike and exhibit for all to see. អញ្ចឹងក្បាលរបស់គាត់ត្រូវបានគេដោតនៅលើលំពេងហើយតាំងបង្ហាញឲ្យគេគ្រប់គ្នាបានឃើញ។ Impact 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 ស្មើនឹងពាក្យ hinder impact ស្មើនឹងពាក្យ hinder មកប្រែថាបង្អាក់ ឬក like ៏បង or ្កអุปសគ្គឬក៏រៀបរៀងມັນឲ្យមានណាមួយធ្វើឲ្យបានស្រួលឬក៏ມັນឲ្យមានណាមួយធ្វើឲ្យបានសម្រេចឬក៏ມັນឲ្យមានណាមួយអាចចាប់បានធ្វើឲ្យមួយបានគេហៅថា impact ឬក៏ hinder The soldier could not impact the enemy The soldier could not impact the enemy អញ្ចឹងកងទ័ពมันអាចរៀបរៀងសត្រូវបានទេ The soldier could not impact the enemy កងទ័ពมันអាចរៀបរៀងសត្រូវបានទេ She is impeding the progress of our project. She is impeding the progress of our project. បបែរថានាងកំពុងតែរារាំងដំណើរការនៃគម្រោងរបស់របស់យើង. She is impeding uh, uh, the progress of the our project. នាងកំពុងតែរារាំងដំណើរការនៃគម្រោងរបស់របស់យើង. Implant, implant, implant. implant. implant បបាយថាបណ្ដោះឬក៏ផ្សំឬក៏ដាក់ចូលក្នុងរាងកាយស្រីរៀងណាអឺឧទាហរណ៍ថាដាក់ចូលក្នុងរាងកាយមិនខ្មិចឧទាហរណ៍ថាអឺអ្នកខ្លះគាត់ត្រូវការបណ្ដោះកោសកាសឬក៏ឈៀមសអីយ៉ាងណាអញ្ចឹងអាការបណ្ដោះហ្នឹងគេហៅ implant ឬក៏អ្នកខ្លះគេត្រូវចិញ្ចឹមរាងកាយឬក៏ឧបករណ៍ណាមួយឬក៏ស្រីរៀងណាមួយក្នុងខ្លួនរបស់យើងដើម្បីថ្ងៃឲ្យវាធំលូតលាស់ឲ្យបានគេយល់ទៅដាក់ឲ្យវាដំណើរការវិញអាហ្នឹងគេហៅថា implant ដែរ ជួយបាញ់និយាយពីធ្មេញវិញធ្មេញគេដាំអាដាំដែកហ៎នេះនេះនេះ implant នេះគេដាំដែកចូលដាក់បដោះធ្មេញអឺអឹមនេះហ្នឹងអញ្ចឹងគេហៅ implant ណាដាំដាំបកូលណាគេហៅដាំបកូលដាំបកូលធ្មេញឬក៏ដាក់ដាំធ្មេញ implant ឬក៏អ្នកខ្លះគេហៅ implant អញ្ចឹងណា The dentist implant a tooth in the gum the gum the dentist implant tooth a tooth in the gum អញ្ចឹង gum ហ្នឹងបប្រែថាអឺអញ្ចាញធ្មេញណា gum implant បប្រែថាបណ្តោះ dentist បប្រែថាតន្តពេទ្យឬក៏ពេទ្យធ្មេញអញ្ចឹងបប្រែថាពេទ្យធ្មេញបានដាក់ដੰមធ្មេញមួយឬក៏ម្ដុះធ្មេញមួយនៅក្នុងអញ្ចាញធ្មេញ dentist implant a tooth in the gum doctors implant the hearing device doctors implant the hearing device អញ្ចឹង doctor បប្រែថាវិជ្ជបណ្ឌិតឬក៏គ្រូពេទ្យ implant បបេះថាបណ្ដោះឬក៏ដាក់បញ្ចូល the hearing device hearing device មើលថា device បបេះថាឧបករណ៍ hearing បបេះថាឧបករណ៍សំលេងមានន័យថាគាត់ស្ដាប់អត់សូវឮទេអញ្ចឹងគេមានឧបករណ៍សំលេងមួយតូចគេយកទៅដាក់ចូលក្នុងត្រចៀកគាត់ដាក់ចូលក្នុងត្រចៀកគាត់កាត់ក្នុងសាច់គាត់ហ្នឹងណាដើម្បីដើម្បីឲ្យវាតុល្យព័រមីនឬតុល្យទទួលសំលេងបានដើម្បីឲ្យគាត់ឮបានអញ្ចឹងណាអញ្ចឹង doctor implant the hearing device អញ្ចឹង គ្រូប៉ែតបានដ water... ាក់ឧបករណ៍ស្ដាប់ចូលទៅក្នុងខ្លួនឬក៏ក្នុងត្រជារបស់គាត់ដើម្បីឲ្យគាត់ទទួលបានសម្លេងឬក៏បានការឮនឹងវាច្បាស់ពួកគាត់ថ្លង់ហ៎ implore implore implose mine នឹងពាក្យ back បបថាសុំអង្វរឬក៏អង្វរកណាខ្ញុំសុំអង្វរអឺអកុំឲ្យអ្នកណាមួយធ្វើឲ្យមួយឬក៏សុំអង្វរឲ្យអ្នកណាមួយអឺកុំធ្វើឲ្យមួយអាក្រក់ចំពោះខ្លួនអញ្ចឹងណាអង្វរឬក៏អង្វរកណា ចឹង don't go i implore you don't go i implore you អញ្ចឹង a don't go សូមកុំទៅអីសូមកុំទៅអីណាកុំទៅអីសូមកុំទៅអីណា i i implore you ខ្ញុំសូមអង្វរអូខេ don't go i implore you think of children he implore think of children he implore សូមគិតដល់កូនកូនផងគាត់បានអង្វរអញ្ចឹងណា សោមគិតដល់កូនកូនផងណាគាត់បានអង្វរមានថាគាត់បានអង្វរថាសោមគិតដល់កូនកូនផងអូខេ think of children he implore imply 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 នឹងបកប្រែថាថ្លែងបញ្ជាឬក៏បញ្ជានៅឬក៏បង្ហាញឲ្យឃើញថ្លែងបញ្ជានឹងមានន័យថាម៉េចមានន័យថាគាត់ មកនិយាយបញ្ជាក់ថាអ្វីមួយវាយ៉ាងម៉េចឬក៏អ្វីមួយគឺវាមិនអញ្ចឹងទេអញ្ចឹងណាអញ្ចឹងខ្ញុំសូមថ្លែងបញ្ជាក់ណាឬក៏បញ្ជាក់នៅអ្វីមួយឲ្យច្បាស់ថាយ៉ាងម៉េចមិនមែនយ៉ាងណាទេណាបង្ហាញឲ្យឃើញអូខេគាត់បង្ហាញអ្វីមួយឲ្យឃើញច្បាស់ថាអញ្ចឹងមិនមែនចុះទេឧទាហរណ៍ណា His words imply a threat. His words imply a threat. អញ្ចឹង His word បកប្រែថ iah... ាពាក្យពេចន៍របស់គាត់ឬក៏ពាក្យសម្ដីរបស់គាត់ imply បកខ្លះបានបញ្ជាក់នៅឬក៏បង្ហាញនៅ اثred اثred បកប្រែថាកម្រាមកំហែងអញ្ចឹងណាអញ្ចឹងពាក្យសម្ដីរបស់គាត់បានបង្ហាញនៅឲ្យឃើញនៅការកម្រាមកំហែងឬក៏ពាក្យសម្ដីរបស់គាត់បង្ហាញឲ្យឃើញនៅការកម្រាមកំហែង His word imply imply اثred He implied that his boss was wrong He implies that his boss was wrong กอดบานพลายเป็นเจท่าประเทศนบอกอดขอโอเค his boss w a s เ uh, ขาใ implied that his boss w a s wrong import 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 บอปลายทางนอมโจนหายเปรียบตัวอีกบอวี้คือ export export ពពែថានាំចេញអញ្ចឹងនាំចេញនាំចេញនាំចូលហ្នឹងណាហើយនាំចូលទំនិញនាំចូលវត្ថុធាតុដើមនាំចូលអីវ៉ាន់ពីប្រទេសក្រៅអីហ្នឹងទៅគេហៅថា import ដល់ពេល export ក៏ដូចគ្នាពពែថានាំចេញនាំចេញអីវ៉ាន់នាំចេញទំនិញប៉ុន្តែមួយទៀតនៅក្នុងភាសាកុំព្យូទ័របើសិនជាយើង import យើងយកយើងយកតិន្ន័យពី excel អីយើង import ចូលក្នុង system របស់យើងគឺគេហៅថា import ដែរឬក៏ export ទាញចេញមកវិញគេហៅ export ឧទាហរណ៍ we import raw material and export the finished products we import raw material and export finished products អញ្ចឹង import បកប្រែថានាំចូលដល់ពេល raw material raw material បកប្រែថាវត្ថុធាតុដើម raw material វត្ថុធាតុដើម and export finished product Ex finished product បកថាផលិតផលសម្រេចអញ្ចឹងយើងបកប្រែថា we import raw material អញ្ចឹងយើងនាំចូលនៅវត្ថុធាតុ the dark um, and export the finished product ហ exactly. ើយនាំចិញ្ចែងនៅផលិតផលសម្រេចឧទាហរណ៍ថាយើងនាំយើងនាំឈើពីគេមកយើងនាំជាពីគេមកបន្តែពេលឯងនាំចិញ្ចែងទៅវិញយើងនាំចិញ្ចែងនៅវត្ថុសម្រេចឬក៏ផលិតផលសម្រេចដូចជាដកក្អីឬក៏ផ្ដាប់ផ្ដាសប្រោចប្រាសអីហ្នឹងទៅទទួលនៅប្រទេសគេវិញហ្នឹងគេហៅថា we uh, export finished products Japan imports a large quantity of oil Japan export uh, import a large quantity of oil អញ្ចឹង import នាមចូល large quantity បប្រែថាចំនួនច្រើន of oil អ៊យបប្រែថាប្រេងអញ្ចឹងប្រទេសជប៉ុននាំចូលប្រេងក្នុងបរិមាណដ៏ច្រើន Japan imports a large quantity of oil ប្រទេសជប៉ុននាំចូលប្រេងក្នុងបរិមាណដ៏ច្រើន imports impose an tha impose impose បបែរថាបង្ខំឲ្យបងពុនដើរឲ្យឲ្យបងពុនឬក៏បងពីនៃឬក៏ឲ្យធ្វើឲ្យໄວមួយអញ្ចឹងណាឬក៏មួយទៀតអឺ impose បបែរថាបង្ខំឲ្យអ្នកណាម្នាក់ធ្វើឲ្យទទួលយកឲ្យមួយឬក៏បង្ខំឲ្យអ្នកណាម្នាក់ធ្វើឲ្យមួយឬក៏ដើរឲ្យអ្នកណាម្នាក់ធ្វើឲ្យមួយណាគេហៅថា impose ដែរ go man impose very high tax on cigarette last year government impose very high taxes on cigarette last year ឥ ੰਜ ង government បបៃថារដ្ឋាភិបាល impose បបែតម្រូវឲ្យបង់ពន្ធណា impose tax impose tax នេះជាប់គ្នាណាបបៃថាតម្រូវឲ្យបង់ពន្ធឬក៏ដាក់ឲ្យបង់ពន្ធដល់ impose very high tax បបៃថាដាក់ឲ្យបង់ពន្ធដែលមានយ៉ាងខ្ពស់មែនតែន on cigarette ចំពោះបារី last year កាល២ឆ្នាំ พิจนามนโอเคยังกัมมัน i m p o s e a very high tax on cigarettes last year รัฐบาลบังดมรื้เอาบางปนอย่างผู้จิ้มพู้บริการปิจนามน please do not impose on my children your belief please do not impose on my children your belief please do not impose on my children บอกนะสมกมบังคัมโกนโกนระบบขยมเอาเชื้อเลยจุ่นื้อระบบเนี่ย on your belief សូមកុំជំរុញកូនកូនរបស់ខ្ញុំឲ្យជាលើជំនឿរបស់អ្នកឬក៏សូមកុំតម្រូវឲ្យកូនកូនរបស់ខ្ញុំជឿលើជំនឿរបស់អ្នក please do not impose on my children your belief impress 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 បបិតស្ងាយសរសើរឬក៏ធ្វើឲ្យចាប់អារម្មណ៍ impress ស្ងាយសរសើរឬក៏ធ្វើឲ្យចាប់អារម្មណ៍អបថាយើងគេឃើញគេធ្វើឲ្យໄວមួយល្អយើងស្ងាយសរសើរគេឬក៏អា เอ่อเฟอร์ไอมือเอียงสไกส์สัสคือ to impress เนอะ to impress สัสค์ to เอจาร์บาร์มโรธา try to impress her friends โรธา try to impress her friends เอ่อจังว่าไรท์าโรธาพี่เยี่ยมเฟอร์ไอมือแพรบบอ้ะเนียงสไกส์สัสค์โรธา try to impress her friend จังโรธาพี่เยี่ยนเฟอร์ไอมือแพรบบอ้ะกอดบอ้ะเนียงสไกส์สัสค์ I am not impressed I am not impressed ខ្ញុំមិនចាប់អារម្មណ៍ទេឬក៏ខ្ញុំមិនចាប់អារម្មណ៍ទេ I am not impressed In fact in fact and infect infect what បអជិះកេសបបកប្រែថាបង្ករោគឬក៏ចម្លងមេរោគឬក៏ឆ្លងមេរោគឬក៏ឆ្លងជំងឺ infect អញ្ចឹង I am I infect someone មិនថាខ្ញុំចម្លងមេរោគទៅឲ្យអ្នកណាម្នាក់ โอเคมดิเอตบางอย่างปิดต uh, ักหรือกัชาร์ลิงปิดอ่าอีประเภอินเฟคป์ไอวีเะอาดอกทอเฟอร์ไอววอเฟอร์อาดออกหาทา you have been infected you have been ฉล่องจุมงือบ้านฉล่องจุมงือ่หรือก่เน้บ้านฉล่องโรคเฮย you have b e Some animal disease can infect human. Some animal disease can infect human. Some animal disease បប្រាយថាជំងឺបបិក្រ ாய் ទៅនេះវិញណាបបិក្រ ாய் ខាងនេះវិញគឺជំងឺសត្វមួយចំនួនអូខេជំងឺរបស់សត្វមួយចំនួន can infect អាចឆ្លង human ទៅមនុស្ស Some animal disease can infect human ជំងឺរបស់សត្វមួយចំនួនអាចឆ្លងទៅមនុស្ស imprison imprison imprisoning ស្មើនឹងពាក្យជួពត់ in jail ណាជួពត់ in jail និង to imprison ដូចគ្នាបបែកថាដាក់គុកឬក៏ឃុំខាំងມັນឲ្យទៅណារួចអញ្ចឹងណាឧទាហរណ៍ថាអ្នកនយោបាយត្រូវបានគេចាប់ដាក់គុក a politician are imprisoned ឬក៏អ្នកនយោបាយត្រូវបានគេឃុំខាំងມັນឲ្យទៅណាទៅណី the politician are imprisoned អញ្ចឹងទៅត្រូវបានគេឃុំខាំងມັນឲ្យទៅណាទៅណីអញ្ចឹងទៅឬក៏ to put in jail ណា The suspect were imprisoned without trial. The suspect were imprisoned without trial. <ậpmat puppy> suspect បបែកថាជនសង្ស័យឬក៏ជនជាប់ចោតអីចឹងទៅណាទៅ suspect were imprisoned ត្រូវបានគេដាក់គុក without trial អញ្ចឹងជនសង្ស័យត្រូវបានគេដាក់ពន្ធនាគារឬក៏ដាក់គុកដោយគ្មានការកាត់ក្តីឬក៏ជនសង្ស័យត្រូវបានជាប់គុក ដោយគ្មានការកាត់ក្តីណា The suspect were imprisoned without trial He was imprisoned in 1965 He was imprisoned in 1965 for attempted murder អូខេ imprisoned បបោរប្រែថាដាក់គុកបើណេះក្រោយនេះគាត់បបោរថាគាត់ត្រូវបានគេដាក់គុកក៏បានឬក៏គាត់ជាប់គុក murder ក្រោយនេះបបោរប្រែថាឃាតកម្មឬក៏ការសម្លាប់ attempted បបោរប្រែថាដោយការប៉ុនប៉ងទុកជាមុនណា attempted murder បបៃថាការធ្វើឃាតកម្មដោយការប៉ុនដោយគ្រងຕົកឬការសម្លាប់ដោយការគ្រងຕົកយ៉ាង he was imprisoned in 1965យ៉ាងគាត់ត្រូវបានគេដាក់គុកក្នុងឆ្នាំ1965ឬក៏គាត់ជាប់គុកក្នុងឆ្នាំ1965បបមិនក៏បានដែរឲ្យតែទំនងណា for attempted murder ចម្ពោះឬក៏ពីបាត់ក្នុងការចាត់បការគេប្រាប់ពាក្យពីបាត់ពីបាត់ คิดกรรมกระตุกเจี๋มนหรือก็คิกกกดกรรมรายการปนปอง improve and improve improve ทำไมอัน improve improve นะขยมจัง improve only วะขยมเดี๋ยว I want to improve English V E กลางแล้วอัน F improve I want to improve my English จังกันนะจัง improve บ,บอประเดี๋ยวตัว I ประสายละง ไอ้เฟอรไอ้ประสาทแรงเนจุ่มเนี่ยดังไอ้เฟอรไอ้ประสาทแนกลัวพิบหรือยืงหรือก็ยืงเฟอรไอ้ประสาทเชียงมนให้บรรทายยิ่งจังไอ้ประสาทเชียงน่งตี๋ไ want to improve my my quality i want to improve my english ห uh, ร uh, <cket> ือก็เฟอรไอ้ละออเชียงมนเมื่อไหทางรัอากาศการอะรก็ยิ่ง come for นึละออหายบรรทายยิ่งจังไอ้ละออเชียงมนตี๋ในฐานยังแก่ improve ปรุงเรื่องไอ้ปรุงเรืงกลัวพิบ okay improve the quality ยังปรุงเรื่องกลัวพิบหรือก็บอปลาทางริมร้านก็บานได้ริมร้านนึกอุตหกรรม អ្ហាក៏ទៅការងាររបស់ឯងរីកចម្រើនដល់ហើយណា Your work is improving you have improved a lot with your work បបប្រែថាអ្នកឯងមានការរីកចម្រើនយ៉ាងច្រើនចំពោះការងារឬក៏ការងាររបស់នេះមានការរីកចម្រើនយ៉ាងខ្លាំងអូខេ improve I need to improve my English I need to improve my English អញ្ចឹងខ្ញុំត្រូវការពង្រឹងភាសាអង់គ្លេសរបស់របស់ខ្ញុំ I need to improve my English ខ្ញុំត្រូវការពង្រឹងភាសាអង់គ្លេសរបស់ របស់ខ្ញុំ We improve the quality of our products. We improve the quality of our products. អញ្ចឹង we improve the quality of our product បើបែរតគុណភាពនៃផលិតផលរបស់ពួកយើងអញ្ចឹងយើងធ្វើឲ្យល្អជាងមុននៅគុណភាពរបស់ផលិតផលរបស់ពួកយើង We improve the quality of our products ឬក៏យើងពង្រឹងគុណភាពរបស់ផលិតផលរបស់របស់យើង We improve our products. the quality improvise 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 នឹងបប្រែថាជាក َيْ ស័តបប្រែថាធ្វើអ្វីមួយដោយមិនបានត្រៀមទុកឬក៏ធ្វើដោយមិនបានត្រៀមទុកឧទាហរណ៍ថាយើងទៅជួលទៅជប់លៀងទៅជប់លៀងស្រាប់តែគេឲ្យយើងឡើងច្រៀងដោយមិនបានត្រៀមទុកណា អញ <sint ្ចឹងយើងអត់បានត្រៀមទុកពីមុនមកដល់ឡាយផ្សេងឆ <tang ៅយោហ្មងណាឬក៏យើងត្រូវទៅញ៉ាំការគេស្រាប់បងប្អូនឲ្យឡើងថ្លែងសន្ត្រកថាឬក្លែងឡើងអំណរគុណយើងអត់បានត្រៀមទុកថាត្រូវនិយាយអីអញ្ចឹងឡើងត្រៀមធ្វើតែម្ដងឬក៏ជួនកាលគេឲ្យឡើងធ្វើក្ប្លែងណៃអត់បានត្រៀមទុកអញ្ចឹងណាអាហ្នឹងគេហៅថា improvise ធ្វើឲ្យមួយដោយមិនបានត្រៀមត្រៀមទុកឧទាហរណ៍ he improvise a speech at the wedding he improvise a speech at the wedding អញ្ចឹងបណ្ដាគាត់ improvise speech បបែរថាគាត់និយាយគាត់ឡើងថ្លែងសន្ទរកថាឬក៏គាត់ឡើងបញ្ចេញមតិដោយมันបានព្រៀមតុក at the wedding នៅក្នុងកម្មវិធីមង្គលការណែគាត់ថ្លែងសន្ទរកថាដោយมันបានព្រៀមតុកនៅក្នុងពិធីមង្គលការរចនា versus force to improvise រចនា versus force to improvise អញ្ចឹងរចនាត្រូវបានគេបង្ខំឲ្យធ្វើអ្វីមួយដោយมันបានព្រៀមតុក ជីមុនឬក៏រចនាត្រូវបានគេជំរុញឲ្យធ្វើអ្វីមួយដោយមិនបានត្រៀមតុកជីមុនរចនា versus force to improvise អញ -no ្ច -no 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 ឹង improvise បប rain ថាធ្វើអ្វីមួយដោយមិនបានត្រៀមតុកអាចជ្រៀងអាចកផ្លែងអាចបំពេញការងារណាមួយឬក៏អាចអីចឹងទៅ inoc inocerate and inogerate inogerate មកគ្នាធ្លាប់ឃើញណា inogerate បប rain ថាសម្ពោត หรือก็จับดามปราประชาจิเปลือกการอุทธาสัมโพธสปีนสัมโพธสารรีนหรือก็สัมโพธกรมหุนอ้ังเะไรกนอินโนเกรพิธีสมโพธจับหรือก็พิธีหรือก็การจับดามปราประชาจิเลการนั่นคาะท้าอินโนเกรต អតន័យមួយទ so ៀតបបៃថាប្រកុលដំណែងជាផ្លូវការណាគេហៅថា inaugurate ដែរឧទាហរណ៍ថាយុរនត្រីក៏ត្រូវចាប់អាណត្តិរបស់គាត់អញ្ចឹងយុរនត្រីថ្មីក៏ឡើងមកទទួលដំណែងអញ្ចឹងគាត់គឺមកអាហ្នឹងកម្មវិធីហ្នឹងគេហៅថា inaugurate ណាប្រកុលដំណែងជាផ្លូវការឧទាហរណ៍ Prime Minister Prime Minister Hun Sen inaugurate កោះប៉ែន Bridge Prime Minister Hun Sen inaugurates Koh Paen Bridge in Kampong Cham Prime Minister Hun Sen បាន uh លោកនាយករដ្ឋមន្ត្រីហ៊ុនសែន inaugurate បានសម្ពោធឲ្យប្រើប្រាស់ជាផ្លូវការនៅស្ពានកោះប៉ែន in Kampong Cham នៅខេត្តកំពង់ចាមណ៎ Prime Minister Hun Sen inaugurate Koh Paen Bridge in Kampong Cham American President American President are always inaugurated on 20 January American president are always inaugurated on 20th January យើង American president បប្រាយថាប្រធានាធិបតីអាមេរិកាំង are always inaugurated តែងតែ are always inaugurated បតែងតាបផ្ទេដំណើរឬក៏ប្រកុលដំណើរ on 20th January នៅថ្ងៃទី20ខែមករា American president always inaugurated on 20th January អរគុណដែលបានសិក្សាមេរៀននេះជាមួយគ្នាសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានមេរៀនជាច្រើនទៀតខ្ញុំមានមេរៀនជាច្រើនដូចជាមេរៀនបកប្រែកន្សែតមេរៀនពាក្យថ្មីថ្មីមេរៀនសន្តានីនិងប្រយោគសន្តានីជាច្រើនទៀតសូមអរគុណសុស្រីអ្នកទាំងអស់គ្នាថ្ងៃនេះយើងរៀនពាក្យថ្មីថ្មីបន្តទៀតជាមួយខ្ញុំសុជាតិសូមជួយចុច Like តោះយើងចាប់បន្តសិក្សាជាមួយគ្នា Incline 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 បបដែលថា t ឬក៏ trade អពមថងដើមដងនោះវា t ដើមដងនោះវា trade ឬក៏ផ្ទះហ្នឹងវា trade t ឬក៏ផ្ទះហ្នឹងវា trade អញ្ចឹងណាអូខេអញ្ចឹងដល់មួយទៀតធ្វើឲ្យ t ឬក៏ធ្វើឲ្យ trade អញ្ចឹងមានន័យថាផ្ទះហ្នឹងត្រង់ re ឬក៏ដើមឈើហ្នឹងត្រង់ re ឬក៏បកគោលហ្នឹងត្រង់តេប៉តិយើងរុញវាឲ្យ trade ឬក៏រុញវាឲ្យ t អាហ្នឹងគេហៅថា into incline មែនទេអពមខ្ញុំខ្ញុំ choose i to in ខ្ញុំធ្វើឲ្យដើមឈើហ្នឹង trade i incline the tree ណាខ្ញុំបើមួយទៀតគឺบ่ប្រែថាព្រមចាញ់តែប្រគួតមួយគេហ្នឹងប្រគួតថាចូលឡើងច្រឡំមិនចិត្តមិនចាញ់មិនឈ្នះក៏សម្រាប់ចិត្តត្រង់ចាញ់តែហ្មងខ្ជិលប្រគួតហ៎អញ្ចឹង i incline ខ្ញុំសូមចោះចាញ់ឬក៏ខ្ញុំព្រមចាញ់មួយទៀតបន្ទន់បន្ទន់វាអាចបន្ទន់អរិយាបថអាចបន្ទន់នៅអាអាសមត្ថភាពឬក៏មួយទៀតបន្ទន់រៀបរៀងកាយរបស់យើងហៅថាអោនក្បាលអីហ្នឹងណា after the storm some houses a incline after the storm some houses are incline after the storm បន្ទាប់ពីខ្យល់ព្យុះ after the storm បន្ទាប់ពីខ្យល់ព្យុះ some houses ផ្ទះមួយចំនួនឬក៏ផ្ទះខ្លះ a incline មានន័យថាត្រេតឬក៏ទេឬក៏រកដួលអីចឹងទៅអញ្ចឹង incline he incline his head and saying nothing he incline his head and saying nothing អញ្ចឹង incline បកប្រែថាបន្ទន់សរសាឬក៏មានថាគាត់ឱនក្បាលណា he incline his head គាត់បន្ទន់សរសាឬក៏ឱនក្បាល and say nothing ដាក់ឲ្យมันមានន័យអ្វីទេ and say nothing ឲ្យមានន័យអ្វីទេ include include អានថា include include វាកិយាសព្ទបកប្រែថារួមបញ្ចូលឬក៏ដាក់បញ្ចូលឬក៏បន្ថែមឬក៏រាប់បញ្ចូលអស់មកទាំងគាត់ទៅ អឺគាត់អឺខ្ញុំត្រូវបានគេរាប់បញ្ចូលជាសមាជិកម្នាក់អូខេអញ្ចឹងសូមដាក់ខ្ញុំចូលជាសមាជិកផង can you include me uh, as a member អូខេខ្ញុំត្រូវបានគេដាក់បញ្ចូលជាក្រុមប្រឹក្សាពិភาล i am include as a board of director អីចឹងទៅ include breakfast is include in accommodation breakfast is include in the accommodation Young breakfast អាហារពេលព្រឹក is include ត្រូវបានគេដាក់បញ្ចូលឬក៏មានក្នុងហ្នឹងត្រូវបានដាក់បញ្ចូល in the accommodation accommodation បកប្រែថាកន្លែងស្នាក់នៅឬក៏បន្ទប់ស្នាក់នៅអញ្ចឹងណាអញ្ចឹងអាហារពេលព្រឹកត្រូវបានដាក់បញ្ចូលជាមួយបន្ទប់ស្នាក់នៅ breakfast is include in the accommodation this amount include tax this amount include tax yang <Čný> this amount ប្រយោគចំនួននេះ include tax រួមទាំងអាពន្ធមានន័យថាចំនួននេះរួមបញ្ចូលទាំងទាំងពន្ធមានន័យថាអាបដកពន្ធទៅវាតិចជាងនឹងណា this amount include tax ចំនួននេះរួមបញ្ចូលទាំងពន្ធ increase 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 ប្រយោគបកប្រែថាដំឡើងឬក៏បង្កើនឬក៏ឡើងឬក៏កើន អបឋៈដំឡើងអីគេដំឡើងថ្លៃផ្ទះឬក៏ដំឡើងចំនួនមនុស្សឬក៏បង្កើនអីគេបង្កើនបរមាណបង្កើនចំនួនមនុស្សបង្កើនប្រាក់ខែដំឡើងប្រាក់ខែអូខេឡើងឡើងប្រាក់ខែឬកើននៃផ្សេងទៀតឧទាហរណ៍អញ្ចឹងទៅអូខេដំឡើងឬក៏បង្កើនឬក៏ចុះថាទំនិញឡើងថ្លៃ the product increase <if> the price <laughs> the <laughs> price is increase ตําร้ายคือการลาหรือกอลางยังไงจังเตอร์ Your boss should increase your salary Your boss should increase your salary Your boss ประเภทที่เมื่อวันเนี้ยหรือกอบทินวันเนี้ยหรือตุกตะกายวันเนี้ย should กู้แต่ increase บังการหรือดํารัง your salary ราคาเรบบอว์เรบบอว์เนี้ยเน้ยเมื่อวันเนี้ยกู้แต่ดํารังราคาเรบบอว์เนี้ย I want to increase my vocabulary. I want to increase my vocabulary. Vocabulary កែハウវាកសັບ។ពាក្យស័ព្ទបបន្តែពីកអញ្ចឹងហើយណាអញ្ចឹងខ្ញុំចង់បង្កើនវាកសັບរបស់ខ្ញុំឬខ្ញុំចង់បង្កើនខ្ញុំចង់ចេះពាក្យបានច្រើនឲ្យបានច្រើនណា I want to increase my vocabulary. អញ្ចឹងបបន្តែខ្ញុំចង់បង្កើនវាកសັບរបស់ខ្ញុំឬក៏ខ្ញុំចង់ចេះពាក្យឲ្យបានច្រើន. Incriminate. Incriminate ណាធ្លាប់ទៅលើ discriminate ឥឡូវមាន incriminate incriminate when ថាចោតប្រកាន់គេណាចោតប្រកាន់ទៅគេថាគេខុសឆ្គងអីយ៉ាងណាឬក៏នយាយលាក់ទម្លាក់ទោសទៅឲ្យគេឬក៏នយាយដើម្បីឲ្យស្ដាប់ទៅគឺគេខុសយ៉ាងគេហៅថា incriminate ឬគេចោតប្រកាន់គេពីបាត់អ្វីមួយ incriminate he was incriminated in the conspiracy he was incriminated in the conspiracy can incriminate or charge ប្រកាស conspiracy បប rain ថាការខុបខិតការនៅពីក្រៅខ្នងឬក៏អីចឹងទៅណាអញ្ចឹង he was incriminate in the conspiracy អញ្ចឹងគាត់ត្រូវបានគេចោទប្រកាសពីបានខុបខិតឬក៏ផ្សំគំនិតឬក៏ប្រតិបត្តិនៅពីក្រៅខ្នងអីចឹងទៅ incriminate the conspiracy i am not attempting to incriminate him i am not attempting to incriminate him អញ្ចឹង attempting បបាក់ថាប៉ុនបង to incriminate បបាក់ថាចោតប្រក annt ឬក៏ទម្លាក់កំហុសទៅលើគាត់ទេអញ្ចឹងណាអញ្ចឹងខ្ញុំមិនមានបំណងនិយាយទម្លាក់កំហុសទៅគាត់ទេឬក៏ខ្ញុំមិនមានបំណងចោតប្រក annt គាត់ទេ I am not attempting to incriminate him indicate indicate បបាក់ថាបង្ហាញឬក៏ចង្អុលប្រាប់ឬក៏ប្រាប់ឬបង្ហាញថាឬក៏ បង្ហាញលទ្ធផលថាគេហៅ indicate indicate the arrow indicates the way to go the arrow indicates the way to go arrow ប្រែថាសញ្ញាព្រួញ indicate ប្រែបង្ហាញថាឬក៏បង្ហាញ the way to go ផ្លូវទៅអញ្ចឹងទៅយើងអត់មកថាយើងត្រូវការគេសម្រាប់តែដល់ពេលអញ្ចឹងយើងមិនដឹងថាអើយើងខាង អឺនៅសញ្ញាព្រួញសញ្ញាព្រួញបង្ហាញផ្លូវទៅកន្លែងកាហ្នឹងហ៎អូខេអញ្ចឹង the arrow indicates the way to the wedding អូខេសញ្ញាព្រួញជិះអលបង្ហាញពីផ្លូវដែលត្រូវទៅណា the arrow indicates the way to go She indicated that the problem was serious She indicated that the problem was serious អញ្ចឹង she indicated បកប្រាឋាននាងបានបង្ហាញថាឬក៏បានបញ្ជាក់ថា uh that the problem uh បញ្ហា versus បញ្ហាគឺធ្ងន់ធ្ងន់ធ្ងោអញ្ចឹងមិនមែនលេងសើចទេមិនមែនទុសាទេ induce and induce induce ជ uh, ាក so ែសាប through... uh, ់បកប្រែថាបੰដោយឲ្យកើតជ mm ាអបបានថាបੰដោយឲ្យអ្វីមួយកើតជាអ្វីមួយចឹងណាມັນទៅខ្វល់ទេឬក៏មួយទៀតគឺជំរុញឲ្យអ្នកណាម្នាក់ធ្វើអ្វីមួយឬក៏បញ្ចុះបញ្ជលអ្នកណាម្នាក់ឲ្យធ្វើអ្វីមួយឬក៏មួយទៀតជំរុញចិត្តជំរុញចិត្តឲ្យចិត្តនឹងវាយ៉ាងម៉េចអបថាឲ្យចិត្តនឹងវានៅតែស្រឡាញ់ឬក៏ឲ្យចិត្តនឹងស្អប់ឬក៏ឲ្យចិត្តនឹងកុំឲ្យរេរីឬក៏យ៉ាងម៉េចចា៎ហៅថា induce induce I would do anything to induce them to stay I would do anything to induce Uh, induce them to stay អញ្ចឹងមានន័យថាខ្ញុំនឹងធ្វើអ្វីក៏ដោយដើម្បីជំរុញចិត្តឲ្យពួកគេស្នាក់នៅមានន័យថាកុំឲ្យគេទៅព្រោះយុបជ្រៅហើយវាអាចនឹងគ្រោះថ្នាក់ខ្ញុំធ្វើមិនអីក៏បានដែរឬក៏ធ្វើអីក៏ធ្វើដែរឲ្យតែគាត់ពួកគេកុំកុំទៅឬឲ្យគេស្នាក់នៅយុបនេះជីវៀងកុំឲ្យទៅទៅវាគ្រោះថ្នាក់តាមផ្លូវព្រោះយុបជ្រៅហើយណាសវឹងទៀតឧទោហ្នឹងណា I would do anything to induce them to stay More than 400 teachers were induced to take early retirement. More than 400 teachers were induced to take early retirement. So, uh, more than. uh induce បបែរថាត្រូវបានគេជំរុញ to take early retirement retirement បបែរថាចូលនិវត្ត early retirement មានថាចូលនិវត្តមុនកំណត់អពមថាត្រូវចូលនិវត្តអាយុ65ប៉ុន្តែស្អាប់តាពេលគេឲ្យ early retirement មិនថាគេឲ្យចូលនិវត្តអាយុ60ឬក៏50ជាងអីចឹងទៅអូខេអញ្ចឹង modern 400 teachers 4000សំដោះ modern 4000 teachers មានថាគ្រូបង្រៀនជាង4000នាក់ เวอร์อินดูส์ะบ้านเกบงคอมหรือก็ระบ้านเก๋จุ่มรุ่งทูเทคเอลี่ามนต์มเบย์จอเนวัตมอนเปลลกับน็อตโอเคเอลี่รีทายเมนต์คือไม่ใช่จอเนวัตมอนเปลลกับน็อ d อินดักอินดับอกอะไรทับ ប <cậu> <c' alden> <c' callinterpretation> ្ត <Poor53> uh, <s turtle hiss SWEeland> <mumbles> េក <pickle> ប <level> ្រួលទៅតាមឬក៏បណ្តោយខ្លួនក្នុងឬក៏ប្រព្រឹត្តនៅឬក៏ធ្វើតាមចិត្តមានថាអត់គ្រប់គ្រងចិត្តខ្លួនឯងឲ្យតាមតណ្ហាណាប្តេកប្រួលទៅតាមអបតាប្តេកប្រួលទៅតាមស្រាឬក៏ប្តេកប្រួលទៅតាមមត់ភែកឬក៏ប្តេកប្រួលរឿងអ្វីមួយអបតាំងប្តេកប្រួលទៅតាមរឿងស្នេហាឬក៏ប្រព្រឹត្តប្រព្រឹត្តនៅកំហុសឆ្គងដោយมันគិតគូកែប្រែអ៊ីចឹងទៅអាហ្នឹងគេហៅថា indulge You must not indulge in drinking You must not indulge in drinking. ជាងអ្នកមិនត្រូវប្តីបដួលទៅតាមស្រាទេឬក៏អ្នកមិនត្រូវប្តីបដួលទៅរឿងស៊ីផឹកទេឬក៏អ្នកមិនត្រូវបណ្តោយខ្លួនទៅរឿងស៊ីផឹកទេណា You must not indulge in drinking. Young parents often indulge their children. Young parents often indulge their children. អញ្ចឹងអពុកបដ ாய் វ័យក្មេងតែងតែបណ្ដាយកូនរបស់ពួកគេមនុស្សថាឲ្យធ្វើឲ្យតាមចិត្តអញ្ចឹងណាគាត់អាចបានណែនាំឬក៏គាត់អាចបានគិតវែងឆ្ងាយថាកូនកាលណាបដ ாய் ឥឡូវទៅថ្ងៃក្រោយវាខូចណាពួកឯងវាធ្លាប់ប្រព្រឹត្តអំភើមិនល្អឬឲ្យវាធ្វើគេខ្លួនឯងមនុស្សមិនល្អអញ្ចឹងវាអាចថ្ងៃក្រោយវាប្រព្រឹត្តមិនអំភើមិនគ្រប់បីអូខេ Invest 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 ពោលប្រាប់ថាពពិញទៅដហើយឬក៏មានច្រើនពីពីញឬក៏សម្បូរទៅដហើយ in face ពពពេញទៅដោយអស់ភូមិនេះពពពេញទៅដោយស្រីស្អាតអានោះគេហៅថា this village in face of beautiful girl ឬក៏ភូមិនេះសំបូរកោដល់ហើយទៅតាមណាកោដែរអញ្ចឹង this village in face of uh, cows or cattle អ៊ីចឹងទៅមកដល់នេះសំបូរសំបូរកលែងលក់បាយអញ្ចឹងហ៎អូខេ this area in face of uh, a restaurant អញ្ចឹងទៅ អាហារថានេះចឹងអ៊ីស្លាម infest with crime អ៊ីស្លាម infest with crime ស្លាមបរិយថាអាតម្បន់អាណាតបត័យណាស្លាមស្លាមបរិយថាតម្បន់អាណាតបត័យអ៊ីហើយ crime បរិយថាអឺអុក្រឹតកម្ម ឬ <Tributant> មេតកម្មសម្រាប់ទៀតអุกรรมចឹង اسلام invade with crime ចឹងតំបន់អនាធបត័យពោពេញទៅដោយអุกรรมឬក៏តំបន់អនាធបត័យបើប្រែតែមានក៏បានដែរណា invade ចឹងរបស់នៅណាធបត័យមានអุกรรมច្រើនអ៊ីចឹងទៅ My home was infested with cockroach mice rat and um bed bed bug Okay ចឹង my home was infested with cockroach mice rat and bad a bad bug អាផ្ះយើងខ្ជិលជាងឯងផ្ះតែយើងខ្ជិលយើងមានកន្លាតតែផ្ះគេឧស្សាហ៍គេអាចមានកន្លាតអាចមានស ማ យឬកណ្ដុលអីចឹងទេអញ្ចឹង my home worst invest មានថាផ្ះរបស់ខ្ញុំពោពេញទៅដល់ឬក៏សម្បូរទៅដល់ cockroach cockroach បកប្រែថាកន្លាត uh mice បកប្រែថាកណ្ដុលមកពីពាក្យ mouse ណា mice មកពីពាក្យ mouse បកប្រែថាកណ្ដុល rat បកប្រែថាកណ្ដុលដែរពួកកណ្ដុលធម្មៗហៅ rat ណា Hai nam bed bug บ่ប្រៃថាสังกើจโอเคចឹង My home was infested with cockroach mice rats and bed bug <coughs> អរគុណដែលបានសិក្សាមេរៀននេះជាមួយគ្នាសូមកុំភ្លេចជួយចុច subscribe ដើម្បីទទួលបានមេរៀនជាច្រើនទៀតខ្ញុំមានមេរៀនជាច្រើនដូចជាមេរៀនបកប្រែកษาឯមេរៀនពាក្យថ្មីថ្មីមេរៀនសន្តានានិងប្រយោគសន្តានាជាច្រើនទៀតសូមអរគុណ